បាទប្រិមត្តទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងកីឡាបាល់ទាត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងវិញបាទលីកកំពូលក៏ដូចជាលីកទី2ឥណ្ឌូនេស៊ីរដូវកាល2020ដែលត្រូវបានពន្យាពេលអស់រយៈពេលជាច្រើនខែដោយសារតែការរីករាលដាលនៃជំងឺ Covid-19 នោះឥឡូវនេះទីបំផុតទៅនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការប្រតិបត្តិនៃសហព័ន្ធកីឡាបាល់ទាត់ឥណ្ឌូនេស៊ីបាទកាលពីម្សិលមិញបាទថ្ងៃពុធទី20ខែមករាឆ្នាំ2021បានសម្រេចចិត្តលុបចោលតែម្ដងបាទការប្រកួតប្រជែងជម្រើសជើងឯកជាតិលីកទី1និងលីកទី2ឥណ្ឌូនេស៊ីបាទហើយចំណាត់ថ្នាក់ក៏ពុំមានឡើងពុំមានធ្លាក់មានន័យថាឆាចោលតែម្ដងរដូវកាល2020អញ្ចឹងក្រុមដែលលេងនៅក្នុងលីកទី1រដូវកាល2020ហ្នឹងប្រហែលនៅប៉ុណ្ណឹងដដែលអត់មានក្រុមណាលើកពានអត់មានក្រុមណាធ្លាក់ទេក្រុមនៅលីកទី2ឥណ្ឌូនេស៊ីរដូវកាល2020មានប្រហែលប៉ុណ្ណឹងដដែលអត់មានឡើងអត់មានធ្លាក់ដូចគ្នាអញ្ចឹងអ្វីៗដដែលទាំងអស់ដើម្បីត្រៀមលក្ខណៈក្នុងការចាប់ផ្ដើមរដូវកាលថ្មី2021តែម្ដងហើយការប្រកួតពានរង្វាន់ទ្វីបអាស៊ីវិញបើក៏នឹងយកដដែលអីដដែលជាទាំងអស់ដែរព្រោះថាអ្វីៗគឺដដែលតែម្ដងមានន័យថាប្រៀបដូចជាអត់មានឆ្នាំ2020អញ្ចឹងបើគឺយក2021តែម្ដងហើយលទ្ធផលរដូវកាលចាស់2019នឹងជាគោលបាទសម្រាប់ការលេងនៅក្នុងរដូវកាលថ្មី2021បាទតែឡៃសម្រាប់កម្ពុជារបស់យើងក៏ដូចជាវៀតណាមបណ្ដាប្រទេសក្នុងតំបន់អាស៊ីគ្នារបស់យើងបាទសង្ហបុរីបាទមីយ៉ាន់ម៉ាក៏ដូចជាបាទឡាវបាទព្រមទាំងប៊្រុយណេអីជាដើមក៏បាទរកឃើញជើងឯកប្រចាំប្រទេសរៀងៗខ្លួននៅក្នុងការប្រកួតចំណែកឯលីកកំពូលថៃវិញរដូវកាល2020របស់គេបានលើកមកធ្វើជាលក្ខណៈឆ្លងឆ្នាំ2020-2021វិញហើយកំពុងតែបន្តដំណើរការបន្តរកឃើញជើងឯកនៅឡើយទេបាទ